ការចាប់ផ្ដើមចិញ្ចឹមគោលក្ខណៈគ្រួសារជាលើកដំបូងបាទសួស្តីបងប្អូនទាំងអស់គ្នានិងសូមសួស្តីដល់បងប្អូនដែលស្រឡាញ់វិស័យចិញ្ចឹមគោទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលមានបំណងចង់ចិញ្ចឹមគោជាលក្ខណៈគ្រួសារជាលើកដំបូងដែលគាត់ពុំធ្លាប់បានចិញ្ចឹមសោះបាទហើយគាត់មានបំណងចង់ចិញ្ចឹមគោទី1គឺបងប្អូនត្រូវមានដីចំការសមរម្យល្មមបាទទី2គឺបងប្អូនត្រូវជ្រើសរើសពូជគោដែលល្អប៉ុន្តែទៅតាមសមត្ថភាពរបស់បងប្អូនបាទបងប្អូនមានសមត្ថភាពទិញពូជគោល្មមក៏បានបាទសម្រាប់ចិញ្ចឹមកំដរដៃលេងសិនក៏បានដែរបើយើងមិនមានដើមទុនច្រើនគឺយើងចិញ្ចឹមត្រឹមតែពូជមីគោពីរក្បាលសិនក៏បានដែរបងប្អូននិងបងប្អូនដែលមិនមានដីបងប្អូនអាចទិញក៏អាចចិញ្ចឹមបានដែរព្រោះអីនៅតាមស្រុកស្រែចំការគឺសម្បូរស្មៅច្រើនបងប្អូនច្រើនទី2សម្រាប់បងប្អូនដែលគាត់មានដីច្រើនបាទបងប្អូនអាចដាំស្មៅបានដាំស្មៅកាន់តែច្រើនកាន់តែល្អបាទនិងបងប្អូនដែលគាត់មានដើមទុនច្រើនគឺងាយស្រួលបាទងាយស្រួលក្នុងការចិញ្ចឹមទី3នៅរដូវខែច្រូតកាត់បងប្អូនអាចប្រមូលចំបើងឲ្យបានច្រើនបាទសម្រាប់ទុកឲ្យគោយើងស៊ីនៅរដូវវស្សាដែលខ្វះខាតស្មៅហ្នឹងគឺចំបើងហ្នឹងបងប្អូនអាចប្រមូលមកបាទពីព្រោះច្រូតកាត់ហើយគឺចំបើងច្រើនណាស់បងប្អូនយើងអាចប្រមូលបានបងប្អូនខ្លះទៀតអាចគាត់ប្រមូលបានចំបើងហ្នឹងបានដល់លក់ទៀតបាទទី4អាចបងប្អូនធ្វើជារោងបាទរោងល្មមក៏បានដែរបាទសម្រាប់បងប្អូនដែលគាត់មិនមានលទ្ធភាពបងប្អូនអាចធ្វើជារោងនិងទ្រុងសម្រាប់ដាក់ស្មៅដាក់ចំបើងឲ្យវាស៊ីនិងមានទឹកសម្រាប់ឲ្យវាផឹកផងដែរនិងទី5ចុងក្រោយបងប្អូនគឺត្រូវមានការបដិញ្ញាចិត្តខ្ពស់បាទក្នុងការចិញ្ចឹមគោនឹងគឺយើងមានការអត់ធ្មត់ច្រើនបាទទើបអាចចិញ្ចឹមទៅមុខបាទដល់រលូនបើយើងមិនពីព្រោះការបដិញ្ញាចិត្តខ្ពស់និងការអនុវត្តកិច្ចការងារជាប្រចាំនេះគឺយើងនឹងទទួលបាននូវភាពជោគជ័យបាទតាមខ្ញុំមើលនឹងជាបទពិសោធន៍កន្លងមកគឺការចិញ្ចឹមគោជាលក្ខណៈគ្រួសារនេះគឺកម្រខាតណាស់បាទកម្រដែលខាតឲ្យតែបងប្អូនចេះរៀបចំផែនការបែងចែកពេលវេលាបានត្រឹមត្រូវគឺយើងប្រើប្រាស់ពេលវេលាគឺតិចបាទងាយស្រួលចិញ្ចឹមណាបងប្អូនសម្រាប់ដែលបងប្អូនគាត់មានលទ្ធភាពដើមទុនច្រើនក្នុងការចិញ្ចឹមគោនេះគឺគាត់មានភាពងាយស្រួលច្រើនជាងបាទមានភាពងាយស្រួលហើយគាត់ចេះបែងចែកបាទការចិញ្ចឹមឲ្យបានច្បាស់លាស់មានបទពិសោធន៍បាទគឺទទួលបាននឹងជោគជ័យ លឿនបាទទោះបីជាគូមានតម្លៃថោកយ៉ាងណាក៏ខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនដែលគាត់កំពុងតែចិញ្ចឹមគោនិងបងប្អូនដែលគាត់មានបំណងចង់ចិញ្ចឹមគោនោះគឺបងប្អូនព្យាយាមតស៊ូអត់ធ្មត់ទាំងអស់គ្នាបាទតាំងខ្ញុំតាំងបងប្អូនគឺយើងត្រូវខិតខំទៅមុខទៀតបាទព្រោះភាពជោគជ័យនឹងនៅរងចាំយើងនៅខាងមុខឲ្យតែយើងព្យាយាមធ្វើជាប្រចាំបាទខ្ញុំជឿជាក់ថាយើងនឹងទទួលបាននូវភាពជោគជ័យបងប្អូនខ្ញុំនឹងធ្វើព្យាយាមធ្វើវីដេអូបន្តដើម្បីលើកទឹកចិត្តដល់បងប្អូនដែលស្រឡាញ់វិស័យចិញ្ចឹមគោនឹងជាបន្តទៀតបាទបើបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមបងប្អូនរងចាំទស្សនាវីដេអូជាបន្តទៀតបាទជាចុងក្រោយសូមជូនពរដល់បងប្អូនបាទឲ្យទទួលបាននូវភាពជោគជ័យគ្រប់កិច្ចការងារទាំងឡាយបាទទាំងអស់គ្នាបាទ។